ប្រលោកឡាបានអនិច្ចកម្មទៅអស់អ្នកទីកាពីគ្រប់ពីហើយឡាបានអនិច្ចកម្មទៅមានប្រទេសជាតិថាប្រអប់ទៅដោយស្វ័យទេសូមមនុស្សរីករាយនឹងបុណ្យកុសលបានមកដល់ហើយនៅប្រទេសបៃតងជុំវិញព្រះព្រះព្រះចិត្តនេះសូមបុណ្យកុសលកើតមានដល់លោកអស់ទាំងអស់លោកអស់ជួបប្រសពជួបតែចម្រើនលោកអើយអនុមោទ